បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញជូនបងប្អូនពីរបៀបនៃការប្រើប្រាស់កម្មវិធី Lumion ណាតាអញ្ចឹងយើងចូលទៅសិក្សាទាំងអស់គ្នាជាដំបូងយើង select ទៅលើ icon វាមកតមកទៀតយើង right click មកហើយយកពាក្យថា open បាទក្រោយពីយើងបានបើកវាមកហើយវានឹងចេញផ្ទាំងបែបនេះមកណាអញ្ចឹងនៅtrongចំណុចនេះខ្ញុំនឹងបង្ហាញជូនបងប្អូនជាដំបូងយើងនិយាយពីតាក់ទងទៅលើ load ហ្នឹងមានន័យថាអញ្ចឹងមានន័យថាបើសិនជាយើងមាន object មកថាមាន object ពីមុនមកយើង load ទៅរក object ហ្នឹងមកនៅណាអីណីអញ្ចឹងយើង load វាយកមកប្រើអាហ្នឹងហៅ load គឺវាចេញបែបហ្នឹងមកតោះនេះបងប្អូនខ្ញុំបែកមកវិញមកអញ្ចឹងនៅក្នុងនោះវាមាន load វាមាន new វាមាន example ហើយនឹងមានគេហៅថា speed computer speed របស់យើងហ្នឹងហើយដោយសារតែវា skip កន្លែង save ហើយនឹង save as ហ្នឹងដោយសារមិនទាន់មាន object អញ្ចឹងណាអញ្ចឹងខ្ញុំបង្ហាញពី load មកហ្នឹងគឺយើងតាក់ទងទៅលើហៅថាមាន object ពីមុនមកឬក៏ហៅ object ដែលចង់ប្រើប្រាស់ដែលយើងបាន save ទុកពីមុនមកណាហើយចំណែកនេះគេហៅ new ហ្នឹងគឺគេហៅថា new project បើណាយើងបើក project ថ្មីចុចលើហ្នឹងមកហើយនៅក្នុងហ្នឹងវាមានគេហៅថា simple ឬគេហៅថា template ក៏ background វានឹងសម្រាប់ឲ្យយើងជ្រើសរើសមានច្រើនវាមានជាប៉ុណ្ណឹងណាមាន6ហ្នឹងមានលក្ខណៈជា plan ជា forest environment លក្ខណៈជាដើមឈើគេហៅថា environment វាសម្បូរទៅដោយដើមឈើលក្ខណៈជា tropical លក្ខណៈជាអាកាសធាតុ tropic ហ្នឹងណាអាហ្នឹងគេហៅលក្ខណៈជាភ្នំនិយាយហ្នឹងមើលតាមហ្នឹងបងប្អូនឃើញទេនេះពណ៌សវអីហ្នឹងមានន័យថាអញ្ចឹង background មួយណាដែលបងប្អូនពេញចិត្តឬស្រឡាញ់ជ្រើសយក background មួយហ្នឹងទៅអញ្ចឹងកន្លែងនេះគេដាក់ select model មានន័យថាបងប្អូនជ្រើសរើសយកវាថា model មួយណាឬក៏ object មួយណាយើងដើម្បីយកមកបើកត្រង់ហ្នឹងមានន័យថាយកនេះដូចជាគេហៅថា import object ណាមួយយកមកបើកបានណាហ្នឹងមានន័យថាអញ្ចឹងណាអញ្ចឹងខ្ញុំនិយាយពីតាក់ទងទៅលើមកហ្នឹងគឺតាក់ទងទៅលើ new project ទីទៀតខ្ញុំនឹងបកមកថែមទៀតអញ្ចឹងខ្ញុំបង្ហាញបងប្អូនពីរបៀបតាក់ទងទៅលើ example សិនហើយនឹងអានេះសិនណាបន្តទៅមុខទៀតគឺតាក់ទងទៅលើ example ហ្នឹងគឺចុចទៅលើហ្នឹងមកបានន័យថានេះគឺជាឧទាហរណ៍ដែលមាននៅក្នុងស្រាប់គេអាចគេរៀបចំឲ្យទុកឲ្យបងប្អូនសម្រាប់មើលអញ្ចឹងថាហ្នឹងគេរៀបមិនអីមិនអញ្ចឹងណាបងប្អូនចង់ដឹងបងចុចយកមើលទៅក៏បានដែរណាជ្រើសតាមពេញចិត្តតែបងប្អូនវាជាឧទាហរណ៍សម្រាប់បងប្អូនមើលក្នុងការរៀបចំមានន័យថាអញ្ចឹងណាហើយចំណែកនេះគេហៅថា computer speed ហ្នឹងគឺតាក់ទងទៅលើ speed computer ណាដោយសារតែរបស់ខ្ញុំវាអត់មានគេហៅថា graphic card ខ្ញុំអត់បាន set វាណាអញ្ចឹងវាចេញពណ៌ក្រហមអញ្ចឹងនៅក្នុងហ្នឹងគេចង់បង្ហាញវាថាគេដាក់នេះ minimal ហ្នឹងកម្រិតទាបចាប់ពីនឹងឡើងទៅបើវាបានហើយណាកម្រិតរបស់វានេះអញ្ចឹងវារត់តាម speed computer កម្រិតណាកម្រិតណីណាដែលយើងអាចមកប្រើនេះគេដាក់ this maximum amount of system memory that Lumion use មានន័យថាកម្រិតប៉ុណ្ណឹងគឺអាចប្រើកម្មវិធីនឹងបានហើយណាតោះនេះបងប្អូនចំណុចហ្នឹងបាទហ្នឹងគេតាក់ទងនឹង speed computer ទេហើយវារ៉ាន់លឿនមិនលឿនមើលតាមហ្នឹងណាអញ្ចឹងឥឡូវអ្វីដែលយើងទៅចូលហ្នឹងគឺចូលទៅលើពាក្យ new project ណាឥឡូវចាប់ផ្ដើមចុចលើហ្នឹងមកអាហ្នឹងវគ្គដំបូងហើយយើងចាប់ផ្ដើមហើយទី2ហ្នឹងជ្រើសរើស background ឬក៏ហៅថា template ឯណាមួយហ្នឹងឥឡូវថាខ្ញុំជ្រើសរើសយក plan នេះមួយចុះចុចយកមកអញ្ចឹងនឹងចេញផ្ទាំងបែបនេះហើយផ្ទាំងបែបហ្នឹងចេញបានដែលបងប្អូនអាចបវល់ចេះបានណាបងប្អូនគ្រាន់តែ right click ទៅលើ mouse នឹងឲ្យជាប់ right click លើ mouse នឹងចុចឲ្យជាប់គឺដូចយើងងាកកាមេរ៉ាអញ្ចឹងហ្នឹងគេហៅងាកចុះកាមេរ៉ាចុះឡើងនេះអោនលើឡើងលើចុះក្រោមហ្នឹងចុចបវល់ចុះបវល់ឡើងចុចជាប់ right click ហ្នឹងនៅលើ mouse ហ្នឹងងាកចុះងាកឡើងហ្នឹងមានន័យថាអញ្ចឹងដល់ពេល scroll ទៅមុខទៅក្រោយហ្នឹងគឺស្មើនឹង zoom ដូចយើងទៅមុខទៅក្រោយអញ្ចឹងណាហ្នឹងលក្ខណៈប្រើ mouse scroll ចុះ scroll ឡើងអញ្ចឹងណាហើយ right click ហ្នឹងគឺងាកចុះងាកឡើងនេះគេហៅ right click ណាបងប្អូនប្រើចុច click ធម្មតាគឺទៅរួចទេអត់មានប្រតិកម្មអីទាំងអស់
ចឹងអាចប្រើបានតា right click ទេ right click នេះយើងងើយមើលកាមេរ៉ាងើយមើលអីចឹងណាលក្ខណៈបែបអញ្ចឹងហើយ zoom ចុះ zoom ឡើង scroll ថយទៅមុខទៅក្រោយអីហ្នឹងគឺប្រើលក្ខណៈ scroll ហើយហ្នឹងងាកចុះងាកឡើងអញ្ចឹងតោះនេះបងប្អូនអញ្ចឹងហ្នឹងមានន័យថាបែបយើងអាចប្រើលក្ខណៈបែបហ្នឹងបានណាហើយអញ្ចឹងយើងចូលមកចំណុចមួយទៀតគឺតាក់ទងទៅលើគេហៅថា layer អញ្ចឹងខ្ញុំនៅក្នុងនេះខ្ញុំនិយាយបង្ហាញពីតាក់ទងលើការប្រើប្រាស់ layer អញ្ចឹង layer មិននេះគេហៅថា layer នៅពេលណាដែលបងប្អូនមាន object មកថា layer នេះមានភាពងាយស្រួលក្នុងការប្រើប្រាស់ពេលដែលបងប្អូន add object ចូល import object ចូលទៅវាធ្វើឲ្យការប្រើប្រាស់បងប្អូនមានភាពងាយស្រួលវាអត់ញ៉ៃញ៉ៃច្រើនហើយឧទាហរណ៍ឥឡូវថានេះ layer មួយនេះខ្ញុំថាដាក់ដើមឈើចុះប៉ុន្តែបងប្អូន add មកសាក្រោយយក layer មួយបងអាចដាក់ object គឺជាផ្ទះដូចជាអីហ្នឹងអាហ្នឹង add ដំបូងវិញគឺប្រើអាហ្នឹងមកប៉ុន្តែនេះខ្ញុំគ្រាន់តែឧទាហរណ៍ឲ្យបងប្អូនមើលណាព្រោះអាឡែង add ផ្ទះនេះវាយូរអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំដាក់ដើមឈើអញ្ចឹងនេះដើមឈើនេះដើមឈើហ្នឹងសិតតែប្រភេទដើមឈើឥឡូវបងប្អូនចង់ចូលលើហ្នឹងគ្រាន់តែ double click លើហ្នឹងមកចុច click ពីរដងមក1 2អញ្ចឹងមកវា load លើហ្នឹងហើយឃើញទេនេះដើមឈើអញ្ចឹងបងប្អូនជ្រើសរើសទៅមានប្រភេទ mode ច្រើននេះ favorite ហ្នឹងគឺបងប្អូនពេញចិត្តហ្នឹងហើយជ្រើសរើសmode ណា mode ហ្នឹងតែបងប្អូននេះណាឥឡូវឧទាហរណ៍ថាខ្ញុំជ្រើសរើស mode មួយនេះខ្ញុំ click យកមកនេះខ្ញុំជ្រើសមកខ្ញុំ click 1 click 2អញ្ចឹងខ្ញុំអន់ពីដើមអញ្ចឹងមកហើយខ្ញុំជ្រើស mode មួយទៀតខ្ញុំ zoom ទៅក្រោយតិចមកហើយខ្ញុំ click មួយទៀតអញ្ចឹងមកតើមកខ្ញុំ click ទៀតតមកទៀតខ្ញុំបញ្ចប់ត្រឹមហ្នឹងហើយខ្ញុំដាក់ layer 2អញ្ចឹងខ្ញុំចុចលើអានេះគេដាក់ select នេះលើអក្សរ M នេះចុចលើហ្មងហើយខ្ញុំស្មើនឹងអានេះថាវាចូល select ឯគឺដាច់អា comment ហ្នឹងមិនអញ្ចឹងឯណាអញ្ចឹងខ្ញុំចូល layer 2ចុចលើ layer 2មកខ្ញុំ add object ផ្សេងទៀតខ្ញុំថាខ្ញុំយកមនុស្សតែដល់ people នេះ double click មកអញ្ចឹងចេញមនុស្សហើយអញ្ចឹងខ្ញុំយកមនុស្សមកដាក់ទៅនេះមួយមនុស្សដាក់ទៅនេះមួយអញ្ចឹងមកចេះមកខ្ញុំចេះដាក់មក click ចុះ click ឡើងយកមកហ្នឹងមនុស្សតោះមកខ្ញុំចុចកន្លែងនេះវិញកន្លែងទៀតតោះមកទៀតខ្ញុំចូល layer 3ខ្ញុំចុចលើ layer 3មកហើយខ្ញុំដាក់ទៅលើអីគេថាលើរថយន្តលើឡានណា double click មកអញ្ចឹងខ្ញុំជ្រើសរើសឡានហ្នឹងមួយមកចេះជ្រើសរើសមកខ្ញុំដាក់សិនមកអញ្ចឹងខ្ញុំថាប៉ុណ្្នឹងសិនហើយចុចប៉ុណ្ណេះមកអញ្ចឹងនៅក្នុងនេះខ្ញុំត្រូវកែវាកែមិនខ្ញុំមកថាបើឡានខ្ញុំស្រួលចំណាំខ្ញុំ double click លើ layer ហ្នឹងមកហើយខ្ញុំដាក់ថាខាខ្ញុំ rename ខាចឹងមកហើយធីកតមកទៀតកន្លែងនេះខ្ញុំបិទភ្នែកមកកន្លែងហ្នឹងគឺមនុស្សចឹងខ្ញុំ double click មកខ្ញុំ double click មកខ្ញុំដាក់ថា people ចឹងមកឧទាហរណ៍មនុស្សចឹងមកប្រជាជនអញ្ចឹងមកដល់ពេលនេះ tree ដើមឈើខាង layer លេខ1នេះ double click មកខ្ញុំដាក់ដើមឈើមក double click ខ្ញុំសរសេរថា tree ចឹងនៅក្នុងហ្នឹងខ្ញុំមានភាពងាយស្រួលយ៉ាងម៉េចឧទាហរណ៍ថាខ្ញុំចង់លាក់ layer ខ្ញុំគ្រាន់តែខ្ញុំឈរលើមកថាខ្ញុំឈរលើមនុស្សនេះខ្ញុំលាក់ tree ខ្ញុំត្រូវចុចបិទនេះបាត់ឃើញទេខ្ញុំបើកវិញមកខ្ញុំចង់លាក់ឡានខ្ញុំហាយមកឃើញទេចឹងឈរលើកន្លែងហ្នឹងបិទកន្លែងហ្នឹងអត់បានទេតើលើឈរលើ layer មួយនេះហើយទៅបិទ layer ផ្សេងបានវាឲ្យតើណាបងប្អូនហ្នឹងគឺងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការ select ងាយស្រួលក្នុងការ edit វាថែមទៀតណាហ្នឹងការប្រើប្រាស់ទៅលើ layer តើនេះបងប្អូនបាទអញ្ចឹងយើងចូលមកចំណុចមួយទៀតតាក់ទងទៅលើការ save object គេហៅថា save project មកយើងណាដើម្បី save បានចូលទៅឡើងចំណុចនេះមកចូលទៅលើ file តមកទៀត
យកពាក្យថា save as តោះនេះបងប្អូននេះអញ្ចឹងដាក់ឈ្មោះមកទៅហ្នឹងដាក់ខ្ញុំដាក់ឈ្មោះថា my Lumion អញ្ចឹងមកឧទាហរណ៍ Lumion អញ្ចឹងមក Lumion អូខេហើយខ្ញុំដាក់លើ desktop ហើយខ្ញុំយកពាក្យ save អញ្ចឹងខ្ញុំ save បានហើយតើបើខ្ញុំត្រូវការចុចបិទដើម្បីចុចបិទបានបងប្អូនអាចនេះคลิกលើនេះក៏បានdouble click យកមកហើយយកពាក្យ quick នេះមកពេលហ្នឹងវាចេញនៅបែបហ្នឹងទៀតបើសិនជាបងប្អូនបិទលឿនបងប្អូនក៏ right click លើនេះកន្លែងនេះកន្លែង icon កន្លែងឆ្នោតពណ៌ព្រៀងតែងឹតជាងគេនេះ right click យកពាក្យថា test manager ហើយអានេះហៅបិទតាម Windows ណាបងប្អូនយើង select លើហ្នឹងមកហើយ and test ហ្នឹងមកគឺបិទហើយអាហ្នឹងបិទហ្នឹងលឿនជាងបិទតាមហ្នឹងលឿនជាងពេលនេះបងប្អូននឹងបានអ្វីដែលខ្ញុំប្រាប់មិញហើយឃើញទេយើង save បានប្រជិចអីចឹងបើកវិញមកបងប្អូនបើកវិញគ្រាន់តែចុច select លើយកពាក្យ open មកចឹងគឺ load ប្រជិចមកវិញណាបងប្អូនឃើញណាហ្នឹងអ្វីដែលបងប្អូនបាន save ទុកមិញហ្នឹងណាគឺបានមកវិញហ្នឹងការបិទបើកណាអញ្ចឹងវីដេអូមួយហ្នឹងបញ្ចប់ត្រឹមហ្នឹងណាបងប្អូនចាំតវីដេអូមួយទៀតមេរៀនមួយទៀតណា